ខ្ញុំជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអត្ថបទព័ត៌មានពី Channel Papa New បាននាំអារម្មណ៍ប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីប្រចាំថ្ងៃខប់ខប់ប្តីយាយស្រួយសប្រៃប្រពន្ធឡើងបាសសក់ទាំងយប់ដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវតាក់ទងរឿងទៅនឹងយាយស្រួយដែលជាអ្នកលក់ផលិតផលតាមអនឡាញដ៏ល្បីឈ្មោះដោយសារតែថ្ងៃខួបកំណើតរបស់ខ្លួនត្រូវបានស្វាមីសប្រៃឡើងបាសសក់តែម្ដងនៅរថយន្តស៊េរីទំនើបមួយគ្រឿងសូមប្រិយមិត្តជួយចុច Subscribe និង Like ដើម្បីទទួលបានព័ត៌មានវិញនេះកាន់តែលម្អិតនិងច្បាស់លាស់បន្ថែមពី Channel Papa New នៅថ្ងៃទី30ខែធ្នូឆ្នាំ2021ចំថ្ងៃខួបកំណើតយាយស្រួយម្ដងគឺមានការរៀបចំកម្មវិធីតូចមួយយ៉ាងសាមញ្ញបំផុតជុំគ្រួសារនិងមិត្តស្និទ្ធស្នាលតែសប្បាយយ៉ាងខ្លាំងពិសេសទទួលបានកាដូដ៏ធំញាក់សាច់មួយនេះទៀតពីស្វាមីពេលចេញមកមើលនៅមុខផ្ទះស្រាប់តែឃើញរថយន្តទំនើបថ្មីស្រឡាងមួយគ្រឿងដែលទៅនឹងតែបើកមកដល់ថ្មីថ្មីអ្នកប្រើប្រាស់នៅក្នុងបណ្ដាញសង្គម Facebook និងមហាជនទូទៅមិនតិចអ្នកទេពិតជាស្គាល់ច្បាស់ជាក់ជាមិនខាននិយាយស្រួយនោះដែលជាអ្នកលក់ផលិតផលតាមអនឡាញដល់ល្បីឈ្មោះដែលមានមុខមានមាត់និងសពថ្ងៃគឺពូកែមើលលើការក៏អាចចាក៏មិនអាចទប់សំណើចបានដែររហូតដល់អ្នកទស្សនាទាំងអស់គ្នាបានយករូបក៏ដូចជាវីដេអូម៉ែចាយាយស្រួយទៅត្រូលជាញឹកញាប់ថែមទាំងបច្ចុប្បន្នយាយស្រួយកំពុងតែជោគជ័យខ្លាំងក្នុងមុខជំនួញរបស់ខ្លួនហើយក៏កំពុងតែមានក្តីសោកនិងសុភមង្គលក្នុងគ្រួសារដ៏តូចរបស់ខ្លួនផងដែរជាពិសេសជាមួយនឹងកូនស្រីសំណប់ចិត្តគឺអូនភិនដែលម្ដងចាតែម្ដងចំណែកកាលពីពេលថ្ងៃទី25ខែធ្នូឆ្នាំ2021ទើបកន្លងផុតទៅប៉ុន្មានថ្ងៃនេះគេឃើញយាយស្រួយបានទិញកាដូធំមកសប្រាយស្វាមីក្នុងកម្មវិធីខួបកំណើតរបស់ស្វាមីដែលរៀបចំមានបាច់ផ្កានិងសិតតែលុយដុល្លារនិងនាឡិកាដាំពេជ្រដែលមានតម្លៃកប់ពពកទៀតផងមើលទៅពិតជាស្រស់ស្អាតនិងទាក់ទាញយ៉ាងខ្លាំងធ្វើឲ្យប្រិយមិត្តបណ្ដាអ្នកគាំទ្រយោបល់របស់យាយស្រួយទាំងអស់អ្នកណាឃើញហើយទប់អារម្មណ៍មិនបានឡើយក៏បាននាំគ្នាចូលទៅខមមិនព្រាតអំពីចាគ្រួសាររបស់យាយស្រួយដែលទទួលបានការរីកចម្រើនក៏ដូចជាមុខរបររបស់យាយស្រួយកំពុងតែទទួលបានការគាំទ្រខ្លាំងពីសំណាក់មហាជននោះជាពិសេសអ្នកលក់អនឡាញចារុកនេះតែងតែទទួលបានការគាំទ្រនិងការយកវីដេអូដែលអ្នកនាងឡាយលក់អនឡាញយុទ្ធផុសត្រូលតាមចា TikTokនឹងតាមបណ្ដាញសង្គមនានាដែលឃើញហើយពិតជាគួរអស់សំណើចរបស់យាយស្រួយដែលតែងតែតបចារៀបចំខ្លួនបែបកំ plaign កំ plaign និងផ្លែកៗធ្វើឲ្យប្រិយមិត្តឃើញហើយមិនចង់អស់រំលងឡើយគឺចង់មើលយាយស្រួយឲ្យចប់កម្មវិធីរបស់យាយស្រួយតែម្ដងជាអត្ថបទព័ត៌មានតាក់ទងទៅនឹងរឿងរ៉ាវនេះគឺមានតែប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមពី Channel Papa New ទៀតសូមប្រិយមិត្តជួយ Subscribe និង Like Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា